រុស្ស៊ីបញ្ជូនសញ្ញាដល់ក្រុងវ៉ាស៊ីនតោនដោយការបញ្ជូននាវាចម្បាំងទៅកាន់គុយបាស្ថិតនៅក្នុងព្រឹត្តិការណ៍យុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយសាជាថ្មីរុស្ស៊ីបញ្ជូនសញ្ញាមួយដល់ច្បាស់ទៅកាន់សហរដ្ឋអាមេរិកពីការអភិវឌ្ឍនៅកម្លាំងយោធាជើងទឹករបស់ពួកគេដោយការពង្រាយទៅកាន់ប្រទេសគុយបាចលនាមួយនេះគឺស្ថិតនៅក្នុងព្រឹត្តិការណ៍បេះដាក់នៃភាពតានតឹងក្នុងសម័យសង្គ្រាមត្រជាក់ដែលគូបញ្ជាក់អំពីភាពតានតឹងកាន់តែខ្លាំងឡើងរវាងមហាអំណាចពិភពលោកដដែលទាំងពីរនេះកាលពីថ្ងៃពុធនាវាចម្បាំងច្រើនគ្រឿងរបស់រុស្ស៊ីរួមមាននាវាពិឃាតមគ្គទេសដោយមីស៊ីលមគ្គទេស Gorsky បានចតនៅឯកំពង់ផែ Havana មាននាវាជាច្រើនអមជាមួយរួមជាមួយនឹងកប៉ាល់ដឹកប្រេងផងដែរនាវាពិឃាតនេះត្រូវបានគេដឹងថាបំពាក់ជាមួយនឹងមីស៊ីលច្រើនប្រភេទដូចជាមីស៊ីលគ្រូកាលីបមីស៊ីលល្បឿនលឿនជាងសម្លេង Second មីស៊ីលប្រឆាំងនឹងនាវាអូនីដែលសុទ្ធតែតំណាងឲ្យភាពខ្លាំងក្លានៃកងកម្លាំងជើងទឹករបស់រុស្ស៊ីក៏ប៉ុន្តែ Gorsky វាមិនមែនជាអ្វីមួយដល់ខ្លាំងក្លាបំផុតនោះទេព្រោះនាវាប្រភេទនេះធ្លាប់ត្រូវបានពន្លិចដោយមីស៊ីលរបស់អ៊ុយក្រែនតែប៉ុណ្ណោះយ៉ាងណាអ្វីដែលជាសញ្ញាកាន់តែច្បាស់បញ្ជាក់អំពីការប្រកួតប្រជែងផ្នែកអាវុធគឺការប្រើប្រាស់នៅនាវាមុជទឹកដើរដោយធម្មពលនុយក្លេអ៊ែររបស់រុស្ស៊ីឈ្មោះថា K-561 កាសាននាវាមុជទឹកដើរដោយធម្មពលនុយក្លេអ៊ែររបស់រុស្ស៊ីនេះគឺជាការសហការរួមគ្នាដោយមានទាំងកងទ័ពរបស់រុស្ស៊ីនិងកងទ័ពគុយបានៅក្នុងនាវាមួយទឹកនោះតែម្ដងព្រោះគេបានឃើញអំពីទង់ជាតិទាំងពីរបានបក់រវិចនៅលើនាវារបស់រុស្ស៊ីនេះហើយត្រូវបានក្រុមនាវិកមួយចំនួនសម្ដែងការគោរពនៅឯកំពង់ផែ Havana ការពិនិត្យមើលឃើញថានាវានេះមកដល់ធ្វើឲ្យមានការចាប់អារម្មណ៍ជាខ្លាំងពីទស្សនិកជននិងប្រជាជននៅក្នុងស្រុកហើយវាក៏ជាការធ្វើឲ្យមើលឃើញអំពីប្រវត្តិសាស្ត្រថយក្រោយផងដែរនោះអ្នកលំនៅដូចជា Noel Cleve Mariaអ៊ីសាបែលកាសាដាបានសម្ដែងការភ្ញាក់ផ្អើលដែលឃើញថានាវាបានមកដល់ជិតនឹងផ្ទះរបស់ពួកគេពួកគេបានប្រាប់ទៅកាន់សារព័ត៌មាន First Post ឲ្យដឹងថាខ្ញុំបានឃើញនៅនាវាមួយទឹកទាំងអស់នោះខ្ញុំស្រែកថាវ៉ាវខ្ញុំថតរូបហើយខ្ញុំមិនដែលឃើញនាវាមួយទឹកនៅ Havana ក្នុងជីវិតរបស់ខ្ញុំនេះនោះទេអ្នកស្រុកម្នាក់ទៀតឈ្មោះថាម៉ារីយ៉ាកាសាដានោះបាននិយាយថាខ្ញុំចាប់អារម្មណ៍តិចតួចពីព្រោះខ្ញុំធ្លាប់ឃើញកន្លងមកដែរក៏ប៉ុន្តែនាវានេះវាពិតជាធំណាស់ការដាក់ពង្រាយនាវាអស់ទាំងនេះជាពិសេសគឺនាវាមួយទឹកដែលធម្មពលនុយក្លេអ៊ែរត្រូវបានគេមើលឃើញថាជាការបញ្ជាក់អំពីការប្រកួតប្រជែងដែលផ្ទាល់ជាមួយនឹងចំណាប់អារម្មណ៍របស់សហរដ្ឋអាមេរិកគឺប្រកួតប្រជែងដែលផ្ទាល់ជាមួយនឹងអធិប្រយោជន៍របស់សហរដ្ឋអាមេរិកឬជាមួយនឹងអំណាចសហរដ្ឋអាមេរិកព្រោះថាគុយបានៅចម្ងាយត្រឹមតែ160គីឡូម៉ែត្រតែប៉ុណ្ណោះពីសហរដ្ឋអាមេរិកនៃរដ្ឋ Florida ហើយគឺជាចំណុចយុទ្ធសាស្ត្រមួយដោយមានការបញ្ជូនសារមកកាន់ក្រុង Washington ដែលផ្ទាល់តែម្ដងចលនានេះកើតឡើងក្រោយពីប៉ុន្មានព្រឹត្តិការណ៍ក្រោយៗដែលសហរដ្ឋអាមេរិកដែលរុស្ស៊ីចោទប្រកាន់ចំពោះការបង្កហេតុរបស់សហរដ្ឋអាមេរិកបញ្ជូននៅទ្រព្យសម្បត្តិអាវុធមួយចំនួនជូនទៅកាន់អ៊ុយក្រែនក្នុងខណៈដែលពួកគេកំពុងធ្វើសង្គ្រាមប្រយុទ្ធជាមួយនឹងគ្នាការឆ្លើយតបរបស់លោកពូទីនក៏គូបញ្ជាក់អំពីចំហររបស់លោកប្រឆាំងជាមួយនឹងអ្វីដែលត្រូវបានមើលឃើញអំពីសកម្មភាពនៃការពង្រីកឡើងដោយសហរដ្ឋអាមេរិកអ្នកទេសចរមួយរូបរបស់សហរដ្ឋអាមេរិក Rafael Amartinez បាននិយាយថាវាគឺជាការចាប់ផ្ដើមអ្វីមួយដែលមិនគួរឲ្យពេញចិត្តនោះទេក្នុងសកម្មភាពមនុស្សធម៌ពីព្រោះវាគឺស្ថិតមួយនៅក្នុងចំណោមរឿងជាច្រើនពីព្រោះយើងគ្រប់គ្នាគឺស្ថិតនៅកណ្ដាលយើងគ្រប់គ្នាបង់តម្លៃខ្លាំងចំពោះចំនួននិងការមិនព្រមព្រៀងគ្នាដែលក្រុមនីមួយនីមួយមិនបានផ្ដល់នូវសុវត្ថិភាពដល់ពួកយើងពួកគេបញ្ជូនសារសង្គ្រាមពីមួយទៅមួយហើយវាធ្វើឲ្យមានការបង់តម្លៃនិងហានិភ័យខ្លាំងណាស់ការមកដល់នៃក្រុមនាវារបស់រុស្ស៊ីបានបង្កឲ្យមានការព្រួយបារម្ភពីសំណាក់សហរដ្ឋអាមេរិកច្រើនផងដែរដោយមានការព្រួយបារម្ភអំពីសក្តានុពលនៃចំនួន Rafael Amartin អ្នកទេសចរមួយរូបនៅក្នុងតំបន់ក៏បានសម្ដែងការព្រួយបារម្ភអំពីអរិយាប័ត្រយោធាថាកងវ៉ាស៊ីនតោនបើសិនជាប៉ុនប៉ងនៅក្នុងការបន្ធូរស្ថានភាពនោះវាមិនមានអ្វីដែលជាបញ្ហានោះទេហើយគេក៏ទទូចថាការដាក់ពង្រីរបស់រុស្ស៊ីមកកាន់គុយបាក៏ជារឿងដែលមិនអាចព្យាករណ៍បានឡើយយ៉ាងណាក៏ដោយក្តីវត្តមាននៃនាវាមួយទឹកដៅដោយធម្មពលនុយក្លេអ៊ែរដែលរុស្ស៊ីមិនដែលធ្លាប់ដាក់នៅគុយបាគឺជាការបញ្ជាក់សញ្ញាគ្រោះថ្នាក់មួយទៅហើយក្នុងពេលនេះផងដែរយើងក៏សូមរំលឹកអំពីព្រឹត្តិការណ៍នៃវិបត្តិមីស៊ីលគុយបាដែលកើតឡើងនៅក្នុងឆ្នាំ1962ក្នុងពេលដែលសហភាពសូវៀតបានដាក់ពង្រីនៅមីស៊ីលនុយក្លេអ៊ែររបស់ពួកគេនៅលើទឹកដីគុយបាតាមក្រោយដោយការដាក់ពង្រីរបស់សហរដ្ឋអាមេរិកនៅលើទឹកដីអ៊ីតាលីនិងទូគីដែលនាំឲ្យពិភពលោកបញ្ឈរភ្នែកចំពោះជ្រោះនៃសង្គ្រាមនុយក្លេអ៊ែរហើយការតានតឹងនោះវាបានកើតឡើងកាន់តែខ្លាំងឡើងដែលសហរដ្ឋអាមេរិកតម្រូវឲ្យសហភាពសូវៀតត្រូវទៅដកមីស៊ីលរបស់ពួកគេចេញពីគុយបាមកដល់ពេលបច្ចុប្បន្ននេះគុយបាស្ថិតនៅក្នុង
ភាពជាផ្កាយគ្រោះរបស់សហរដ្ឋអាមេរិកដដែលទេហើយការសម្រេចចិត្តរបស់លោកពូទីនបញ្ជូននាវាទៅកាន់គុយបារួមជាមួយនឹងនាវាមួយទឹកនុយក្លេអ៊ែរត្រូវបានគេមើលឃើញថាជាការព្រមានក្នុងសម័យថ្មីជូនទៅកាន់សហរដ្ឋអាមេរិកសកម្មភាពរបស់លោកពូទីននៅគុយបាអាចមិនចាត់ទុកថាវាជាកំហុសមួយនៃការព្រមានទៅកាន់សហរដ្ឋអាមេរិកនោះទេតែថារុស្ស៊ីក៏អាចនឹងអស់ភាពអត់ធ្មត់រុស្ស៊ីកំពុងតែបង្ហាញថាពួកគេមានសមត្ថភាពនៅក្នុងការដោះស្រាយបញ្ហាហើយក៏មានសមត្ថភាពនៅក្នុងការបង្ហាញសមត្ថភាពនៅពេលដែលបញ្ហាមិនអាចដោះស្រាយបានដែរតែយ៉ាងណាបើយើងទៅមើលប្រតិកម្មរបស់សហរដ្ឋអាមេរិកវិញនៅពេលដែលបានដឹងអំពីព្រឹត្តិការណ៍នេះគឺឃើញថាមន្ត្រីមួយចំនួនរបស់ពួកគេបានព្យាយាមបន្ធូរបន្ថយស្ថានភាពនៅក្នុងការដាក់ពង្រាយនេះដែលនិយាយថាវាគឺជាផ្នែកមួយនៃការពង្រាយជាទូទៅរវាងរុស្ស៊ីនិងគុយបាតែប៉ុណ្ណោះហើយទីប្រឹក្សាសន្តិសុខជាតិសេតាវីមៀនចេកស៊ីលីវ៉ាន់បានប្រាប់ទៅកាន់អ្នកសារព័ត៌មានថានោះគឺជាការសមយុទ្ធជើងទឹកដែលជាទម្លាប់ហើយវាមិនមែនជាសញ្ញាអ្វីដែលក្រុងមូស្គូបង្កើតឡើងពាក់ព័ន្ធជាមួយនឹងការផ្ទេរមីស៊ីទៅកាន់ហាវ៉ាណានោះទេកាលពីខែកក្កដាផេរខប់ដែលជានាវាបណ្ដោះបណ្ដារបស់រុស្ស៊ីមួយបំពាក់ជាមួយនឹងកំភ្លើងយន្តប្រឆាំងជាមួយនឹងយន្តហោះចម្បាំងហើយនឹងរ៉ុកកែតត្រូវបានគេមើលឃើញថាបានធ្វើដំណើរទស្សនកិច្ច4ថ្ងៃទៅកាន់ហាវ៉ាណាហើយចំនៅសកម្មភាពមួយចំនួនដែលមន្ត្រីគុយបាបានបញ្ជាក់យ៉ាងដូចនេះបញ្ជាក់ថានេះគឺជាព្រឹត្តិការណ៍កើតឡើងក្រោយពីឆ្នាំ2019ដែលបានកាត់ឡើងម្ដងហើយស៊ូលីវ៉ាន់ក៏បានភ្ជាប់ថាមន្ត្រីគុយបានិយាយយ៉ាងដូចនេះហើយយើងក៏គិតថាវាគឺជារឿងពីមុនដែលធ្លាប់កាត់ឡើងដូចនេះខ្ញុំមិនគិតថាវាជាចលនាពិសេសអ្វីមួយនោះទេតែយ៉ាងណាសហរដ្ឋអាមេរិកក៏គេពង្រាយនៅនាវាក៏ដូចជាយន្តហោះមួយចំនួនដែលពិនិត្យនៅចលនាមួយចំនួននៃកម្លាំងជើងទឹកហើយសហរដ្ឋអាមេរិកបញ្ជាក់ថាពួកគេបានដាក់ពង្រាយមុននឹងការមកដល់របស់ក្រុមនាវារបស់រុស្ស៊ីទៅទៀតនៅលើទឹកដីគុយបានេះសហរដ្ឋអាមេរិកក៏បានបញ្ជាក់ថាគេមិនបានមើលឃើញថារុស្ស៊ីបានពំនាំនៅអាវុធនុយក្លេអ៊ែរមកកាន់ទឹកដីគុយបាទេចំណែកឯការដែលពួកគេមកសម្ចតនៅម្ដុំទឹកនេះគឺជាដែនទឹកអន្តរជាតិប៉ុណ្ណោះQue pueda ser desagradable para la humanidad, porque nosotros somos los que estamos por medio. Entonces nosotros somos los que pagamos un precio mayor por los conflictos. ¿Qué estamos todos? Nosotros estamos en guerra, estamos en guerra con el picadillo, con el perrito, estamos en guerra con el pan.